รถเพลิงដឹกตุ่มนิ่งมวยซ้ายบานบกจีมวยลานกรองทั่วเอาเหมือนนุปรำใบเนะบานสลับบัดบองจีวัดนั่งเหมือนนุจีจราเนะติดโรงดอกบัวยังงุนเงาจุมรีบซัวก็โดยจีซูสได้ปกไม้บงปอนจุนรวมจิตขมายต่างออกนี้โดยขยมบานบรรเจาปรับบงปอนมาดองเฮามาดองติท่ากำเปียปัดจีมีนแมนกำเปียยุดแต่ทอคลังนะเนะนาทัวละอ้อบานละอ้อเนะนาทัวอักระเฉลียนเปลี่ยนปฏิเกสไรคลีนอมนาจบ้านนะกำเปียหนังทะเลเตอการปฏินุไอนะบงปอนจะแสดงการปิดไงตีดับคายอุสเพียเนี่ยปฏิเสียมบานปากกาอาซอนเพลียมแต่มาดงโดยซาแต่คายจมนวน50 มวยคายนั่งต่อตัวโรงครูตักจมนวนทัวอ้อยปฏิเสียมอะไรเนี่ยกุมปุ้งขาดบองลุยอรอบเลี้ยงดอลลาร์เฮาอะไรนี่บงปอนนะอะไรนี่นะรถเพลิงดักตุ่มเด้งมือซ้ายบานบกจีมวยลานกรองมันดาลเอาเหมือนนุปรำใบเนี่ยบานสลับบัดบองจีวัดนั่งเหมือนนุจีจราเนี่ยติดโรงดอกบัวยางงุนเงาอมปีไฮกามวยนี่โดยชนะมวลหนังโจแต่การปอดเมียนลมบัดในสัตปอดเมียนมวยนี่บงปอนกำเพลช่วยจุดไลค์จุด subscribe จีบิเซ่คอมเมนต์เปียล้อในขางกรองวิดีโอระบอกขยมบาดมาเนี่ยมวยพองต่ออะไรนี่ยังโจแต่การปอดเมียนลมอัดแตกออกเนียตายมาดงtớiโดยดาววิดีโอระบอบยืงมกยุงtừตามเพจเพลกาขนงโปรเตเซียมได้เมียนชมูธาเดอะเนชั่นไทยแลนด์นึ่งเข้าซอดอังกฤษบานจอบทรายหนึ่งเรียบรอบกาปิดไงติดอบประมวยคายอุสเพียชนำปีปอนมาเพย์ประมวยยึงนิท่าเนตีกรองบางโกบานการเมียนซอดนิตกรรมดอรนทดมวยบานการล้างเนเวลียมองใบทรายสปีนิตีโดยเมียนรถเพลิงดักตุ่มนิ่งมวยซ้ายบานบกอย่างปิ้งตุ่มหังจีมวยลานกรองปอคิ้วได้บงโกไอเมียนกาชับแช่ยางสนโทสนเถอนั่งบานเฉาะยกชีวิตมนุษย์จมนวลปรำใบเนี่ยเพลียมเนก่อนไล่การให้ตายมาดงดาวตีตังการให้นี่บานการล้างเนจมนัดเพลกัดตัวตึงเพลได้สถัดในกรอมสอสปินอากาในสายรถเพลิงในกบายสถานีละจีเพียขังจึงในเรียชนีบางโกปะไทยเป็นนิตติดบ่ายยุงติดตามการมาราสวัสดิ์เพียบนั่งสะใส่ในก่อนไล่การให้บ้านในยัยหนึ่งรีบรอบไปปลุมอัฐารถยนต์กรองได้เจียรถยนต์โรงครัวบ้านเชียยิ้มบ้าฉลองกัดเพลได้ขณะเปได้รบบางสวัสดิ์เพียบกลมปงต่ำและจอกัดประจราโจปนตายจีอะกสอลรถยนต์บ้านจบเกียงเปียกันดาเพลในเพลอัดเตียเพลิงได้บันดาลเอารถเพลิงได้กลมปุ้งแต่บ้าหลบเบือนเลื้อนหนังเมียนตุ่มงุนบานบกเตอหนังลานกรองได้จบเตอหนังกันดาเพลิงเนี่ยปิ้งตุ่มหังแต่มาดองทัวเอาเหมือนนุปรำใบเนี่ยบานสลับบัดบองจีวิตเพลียมนั่งเหมือนนุจีจราเนี่ยเตียบานโรงครัวได้บันดาลmộtปีครัวธนาจราจอมวยนี่โดยชนะในจมนัดนี้ขยมบาดโสมปัญญลปรับบงปอนใครเงยยลอมปีเรื่องให้กาครัวธนาจราจอนี่บันตินะบงปอนโอแต่โหธาเมียนเพลรถเพลิงรถปิดตื้อขางตะบงหมอกการตื้อขางจึงห้อยเมียนเพลหมักสายเตียรถปิดตื้อขางเล็กแต่ตื้อขางก้าได้เจียวเพลิงมาโตล้านจีบากบอทอมมาได้จังเนื้อเปได้เพลิงรถเพลิงเนี่ยรถเพลิงดักตุ่มในมือซ้ายนั่งอ่ะบันเบาขนมหลับเบือนเลื่อนห้อยจุดหมดดอเพลิงควายขณีเราเวียงเพลิงมาโตล้านนั่งเพลิงรถเพลิงนั่งอ่ะจังอ่ะจะบ้านหน้าเกเมียนอารับบางโจราจอปรับทาโอมันเอาบางฉลองกัดเต้มันติดเตี้ยนั่งหนึ่งเมียนรถเพลิงบางฉลองกัดเนื้อเพลิงมวยนี่ห้อยจังอ่ะนะบางปอนจังอ่ะเนื้อเปได้เกปากกาอาซอนตุ่มและอารับบางโจราโจนั่งอ่ะจุดหมดดอขางกราวห้อยสลับใต้เมียนลานกรองมวยเครื่องได้จีลานปอคิวนั่งอ่ะเมียนกาปมาดกึศทาโอปะให้เจอรถเพลิงนั่งเนื้อจุ่มง่ายง่ายห้อยมันตอนมาดอนูเต้จังคลูนอาจบางฉลองกัดเนื้อเพลิงมวยหนังบ้านจังเนื้อเปได้ลานกร
ក្រុងមួយនឹងបើកឆ្លងកាត់មកដល់អាពាក់កណ្ដាលផ្លូវបែកជា4ហ្នឹងបងប្អូនដែលចំទៅនឹងផ្លូវរថភ្លើងហ្នឹងស្រាប់តែកងឡានជាប់ផងជាប់ទៅនឹងអាផ្លូវរថភ្លើងមិនអាចបើកទៅមុខបានហើយក៏មិនអាចបើកមកក្រោយបានដែរកំឡុងពេលនឹងហើយរថភ្លើងនេះមានទម្ងន់ធ្ងន់ហើយបើកក្នុងរបឿនលឿនទៀតมันអាចចាប់ប្រាំងជាប់នោះទេក៏បានបុកជាមួយឡានក្រុងយ៉ាងពេញទំហឹងតែម្ដងដែលបណ្ដាលឲ្យមនុស្សនៅក្នុងឡានក្រុងនេះស្លាប់បាត់បង់ជីវិតចំនួន8នាក់និងមនុស្សជាច្រើនអ្នកទៀតរងរបួសយ៉ាងធ្ងន់ធ្ងរអញ្ចឹងនៅពេលដែលមកដល់ចំណុចហ្នឹងបងប្អូនប្រហែលជាឆ្ងល់ថាចំហេតុអីបានជាមានមនុស្សរងរបួសធ្ងន់ធ្ងរនឹងច្រើនអ្នកខ្លាំងម្លេះនោះក៏ដោយសារតែអីដោយសារតែនៅក្បែរឡានក្រុងហ្នឹងនៅខាងក្រោយឡានក្រុងហ្នឹងគឺមានម៉ូតូឡានកង់ជាច្រើនអ្នកទៀតគេកំពុងតែឈប់ដូចគ្នាគេកំពុងតែឈប់ចាំឲ្យរថភ្លើងមួយហ្នឹងបើកផុតហើយខ្លួនងានឹងឆ្លងដូចគេដូចឯងដែរណាអញ្ចឹងនៅពេលដែលឡានក្រុងមួយហ្នឹងឈប់ពាក់កណ្ដាលផ្លូវហើយត្រូវរថភ្លើងបុកពេញត្មងហើយគឺអាឡានហ្នឹងបងប្អូនគឺខ្ទាតមកធ្វើឲ្យប៉ះពាល់មកដល់ប្រជាជនដែលនៅក្បែរហ្នឹងរងរបួសយ៉ាងធ្ងន់ធ្ងរជាច្រើនអ្នកហើយមានភ្លើងឆេះយ៉ាងសន្ធោសន្ធៅអំពីរឿងហេតុការណ៍មួយនេះផងដែរអញ្ចឹងខ្ញុំបញ្យល់ប៉ុណ្នេះសង្ឃឹមថាបងប្អូនប្រហែលជាយល់ហើយអំពីរឿងហេតុការណ៍មួយនេះគួរបញ្ជាក់ប្រាប់បងប្អូនបន្តិចទៀតថាចំពោះមនុស្សដែលបានស្លាប់នៅក្នុងហេតុការណ៍ចំនួន8នាក់នេះបើយោងទៅតាមអាជ្ញាធរក្នុងប្រទេសសៀមគឺគេអត់ទាន់បានបញ្ជាក់យ៉ាងច្បាស់លាស់អំពីហេតុការណ៍នេះនោះទេនោះក៏ដោយសារតែក្នុងកំឡុងពេលឥឡូវនេះគឺប្រទេសសៀមកំពុងតែជួយសង្គ្រោះកំពុងតែរកមើលអំពីប្រជាជនដែលបានបាត់បង់ជីវិតក្នុងហេតុការណ៍នេះបន្ថែមទៀតណាអញ្ចឹងបើសិនជាមានរឿងហេតុការណ៍ណាឬមួយក៏ព័ត៌មានថ្មីណាកើតឡើងអំពីនៃរឿងមួយនេះខ្ញុំនឹងផ្ដល់ព័ត៌មានទៅកាន់បងប្អូននៅពេលក្រោយនេះគឺជាព័ត៌មានទី1ឥឡូវនេះយើងចូលមកដល់ព័ត៌មានទី2និយាយអំពីស្ថានភាពតាមបណ្ដាព្រំដែនរវាងប្រទេសកម្ពុជានិងប្រទេសសៀមដូច្នេះព័ត៌មានមួយនេះប្រហែលជាមានបងប្អូនយើងចង់ដឹងច្រើនហើយថាតើស្ថានភាពតាមបណ្ដាព្រំដែនហ្នឹងវាយ៉ាងម៉េចហើយគួរបញ្ជាក់ប្រាប់បងប្អូនថាព័ត៌មានតាមបណ្ដាព្រំដែននេះគឺខ្ញុំមិនបានយកតាមក្រសួងការពារជាតិទេប៉ុន្តែខ្ញុំយកចេញពីកងទ័ពផ្ទាល់តែម្ដងដែលគាត់បាននិយាយនឹងឈរជើងនៅតំបន់វាលអន្ត្រីណាបងប្អូនដែលជាកន្លែងក្តៅគគុកគួរបញ្ជាក់ប្រាប់ម្ដងទៀតថានៅតំបន់តាមបណ្ដាព្រំដែនឥឡូវនេះកំពុងតែក្តៅគគុកខ្លាំងដាក់គ្នាមែនតើណាមិនមានការប៉ះទង្គិចអាវុធដាក់គ្នាក៏ពិតមែនប៉ុន្តែខាងប្រទេសសៀមគេបានដឹកទ័ពគេបានបញ្ជូនសម្ភារអាវុធនៅតំបន់ក្បែរនឹងច្រើនខ្លាំងណាស់បងប្អូនសុទ្ធសឹងតែជាអាវុធធនធ្ងន់ទាំងអស់ហើយក៏ជាអាវុធបាញ់បានចម្ងាយឆ្ងាយផងដែរណាហើយមិនត្រឹមតែប៉ុណ្្នេះទេនៅតំបន់ផ្សេងទៀតតាមរយៈព័ត៌មានដែលខ្ញុំបានស៊ើបសួរគេផ្សេងណាដែលជាព័ត៌មានអាចយកជាការបានមិនមែនព័ត៌មានលំនោះទេគេបាននិយាយថាកងទ័ពសៀមឥឡូវនេះវាកំពុងតែរករឿងកងទ័ពយើងនឹងខ្លាំងមែនទែនណាវាកំពុងតែរករឿងកងទ័ពយើងនឹងខ្លាំងមែនទែនកំពុងតែដើរចូលមកក្នុងដីខ្មែរកំពុងតែដាក់របងលួសបន្ថែមទៀតហើយបងប្អូនខ្ញុំបាទសូមពឹងបងប្អូនកុំភ្លេចជួយណាឲ្យពោឲ្យជ័យទៅកាន់វរៈកងទ័ពរបស់យើងម្នាក់មួយផងដោយសារតែកងទ័ពរបស់យើង2-3ថ្ងៃមកនេះគឺអត់បានគេងស្កប់ស្កល់នោះទេម៉ោង1ម៉ោង2យប់យើងបានដេកលក់ស្រួលស្កប់ស្កល់ក៏ពិតមែនប៉ុន្តែវរៈកងទ័ពរបស់យើងគាត់អត់បានសម្រាកសម្រាននោះទេដៃកាន់កំភ្លើងដើរល្បាតតាមបណ្ដាព្រំដែនដើរល្បាតនៅលើទឹកដីខ្មែរខ្លាចពួកអាសៀមហ្នឹងវាយករបងលួសយកមកដាក់បន្ថែមទៀតពួកដោយសារតែឥឡូវនេះពួកអាកងទ័ពសៀមហ្នឹងបងប្អូនម៉ោង3ម៉ោង4យប់វាអត់ដេកទេវាយកអារបងលួសហ្នឹងយកមកដាក់បន្ថែមទៀតព្រោះដាក់ពេលថ្ងៃត្រូវកងទ័ពយើងរាំងស្កាត់អញ្ចឹងមានតែលួចដាក់ពេលយប់ដូច្នេះហើយកងទ័ពយើងពេលយប់ឡើងគឺអត់បានសម្រាកស្កប់ស្កល់នោះទេដូច្នេះបងប្អូនគ្រាន់តែទៅសេពាក្យជូនពរទៅគាត់ម្នាក់មួយម៉ាត់ពីរម៉ាត់គឺបងប្អូនខ្ញុំគិតថាវាអត់មានបបាក់អីទៅកាន់បងប្អូននោះទេបងប្អូនគេងដាក់កង្ហាលគេងដាក់ម៉ាស៊ីនត្រជាក់បើកអូស Facebook ណាចុច like ចុច share ចុច commentបងប្អូននៅផ្ទះស្រួលខ្លាំងណាស់ឃើញអត់ប៉ុន្តែយើងក៏លេចទៅមើលវរៈកងទ័ពរបស់យើងវិញណាខ្វះទឹកខ្វះស្បៀងសូម្បីតែអ៊ីនធឺណិតហ្នឹងក៏
ប្របាក់លេងផងដែរមិនត្រឹមតែប៉ុណ្្នេះទេវរៈកងទ័ពបងប្អូនគាត់ក៏មានក្តីស្រឡាញ់ដែរចំពោះគ្រួសារចំពោះឪពុកម្ដាយគាត់ក៏ចង់ជួបជុំជាមួយគ្រួសារគាត់ដែរមិនមែនគាត់អត់ចង់ជួបជុំទេប៉ុន្តែវាជាកាតព្វកិច្ចមានន័យថាក្តីស្រឡាញ់ចំពោះជាតិមាតុភូមិគឺវាធំធេងអំពីការស្រឡាញ់ទៅកាន់គ្រួសារទៀតណាបងប្អូនខ្ញុំព្រឺរោមខ្លាំងមែនទែនចំពោះពាក្យសម្ដីនិយាយត្រង់ចំណុចមួយនេះណាបងប្អូនដូច្នេះហើយគ្រាន់តែសេពាក្យជូនពរខ្ញុំគិតថាអត់មានប្របាក់ទេព្រោះដោយសារតែអ្នក Subscribe ក្នុង Channel របស់ខ្ញុំនេះគឺសុទ្ធសឹងតែជាកងទ័ពច្រើនខ្លាំងមែនទែនណាដោយសារតែពីមុនមកខ្ញុំបាទធ្លាប់ជួយគាត់បន្តិចបន្តួចដែរឲ្យគាត់ភាសាកាហ្វេភាសាភេសជ្ជៈឬមួយក៏ភាសាអ្វីផ្សេងដែលគាត់ចង់បានអញ្ចឹងទៅដូច្នេះហើយគាត់នៅពេលដែលខ្ញុំបង្ហោះវីដេអូគាត់ឃើញនៅវីដេអូរបស់ខ្ញុំអញ្ចឹងនៅពេលដែលគាត់ឃើញវីដេអូរបស់ខ្ញុំច្បាស់ណាស់គាត់នឹងចូលទៅមើលក្នុង comment ហើយអញ្ចឹងនៅពេលដែលគាត់ឃើញ comment បងប្អូននេះសរសេរពាក្យជូនពរទៅកាន់វរៈកងទ័ពខ្ញុំជឿតែម្ដងគាត់នឹងហូរទឹកភ្នែកទាំងមិនដឹងខ្លួនថាប្រជាជនខ្មែរទាំងអស់មិនបានភ្លេចគាត់នោះទេតែងតែជូនពរគាត់តែងតែបួងសួងឲ្យគាត់នេះណាជួបតែសេចក្តីសុខណាបងប្អូនគឺខ្ញុំជឿថាផ្លូវចិត្តរបស់គាត់ច្បាស់ជារឹងមាំខ្លាំងណាស់នៅពេលដែលឃើញ comment ជូនពរពីសំណាក់បងប្អូនទៅកាន់វរៈកងទ័ពដូច្នេះខ្ញុំបាទព័ត៌មានតែប៉ុណ្្នេះទេហើយបើសិនជាមានការខ្វះខាតនិយាយទៅលឺលួសមិនច្បាស់លាស់ឬក៏និយាយទៅខុសខ្ញុំបាទសូមអធិស្ឋានខ្លាំងមែនទែនដោយសារតែខានធ្វើវីដេអូមួយអាទិត្យជាងមកហើយដូច្នេះការនិយាយហ្នឹងវាតែងតែរៀងខុសរៀងឆ្គងបន្តិចណាព្រោះដោយសារតែខ្ញុំឈឺកក្អកផ្ដាសាយដូច្នេះហើយធ្វើឲ្យខ្ញុំមិនបានចេញវីដេអូដូច្នេះជាចុងក្រោយខ្ញុំបាទជាស្រ័យរាល់ពាក្យសម្ដីដែលខ្ញុំបាទបាននិយាយទៅក្រែងលោមានការលើលួសខ្វះខាតត្រង់ចំណុចណាសូមបងប្អូនខន្តីអធិស្ឋានពីសំណាក់ខ្ញុំបាទ Story BK សូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតអរគុណបាយ